มันចាញ់ប៉ែនចម្រុងទេមង្គលការស៊ូវីសាហៅភញជាង120តកខណៈដែលបੰដាការចិត្តពាក់កណ្ដាល100ដុល្លារក្រោយពិរោះនៅស្វែងយល់ចិត្តគ្នាអរិយពជាចានឆ្នាំរហូតឆ្លងកាត់ពិធីភ្ជាប់ពាក្យជាផ្លូវការនោះទីបផតតារាស្រីស៊ូវីសានិងលោកថូមីបានសម្រាប់ចិត្ត ចូលរងការក្រាបក្បាលដាវកន្ទេរហើយគណៈមង្គលការរបស់ពួកគេក៏មានអ្នកសិល្បៈល ভে ល ভে និងភញូវចាស់ទុំទាំងខាងចូលរួមអមយ៉ាងច្រើនក៏កោះផងដែរពលគឺមិនចាញ់លោកប៉ែនចម្រុងឡើយចំពោះពិធីហៅចំនួននិងកាត់សក់បង្កក់សេរីព្រមទាំងកម្មវិធីជប់លៀងអបអរមង្គលការរបស់តារាប្រុសស្រីទាំង២រូបគឺ អ្នកនិងសុវីសាក្នុងលោកថូមីនៅថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2019នេះបានរៀបចំឡើងនៅមជ្ឈមណ្ឌល The Premier Sansok ដោយក្នុងនោះក៏មានវត្តមានសិល្បៈប្រស្រីជាច្រើនបានចូលរួមអបអរសាទរនៅក្នុងថ្ងៃមង្គលរបស់អ្នកតាំងពីដោយស្នាមញញឹមស្រស្រាយផងដែរ បាទតាមការបញ្ជាក់ឲ្យដឹងពីសម័យខ្លួនទាំងពីរគឺថាអ្នកនាងសុវិសានិងលោកថូមីបានឲ្យដឹងថាមង្គលការរបស់អ្នកនាងថ្ងៃនេះបានអញ្ជើញភ្ញៀវចូលរួមប្រមាណជាង120ដកហើយខាងក្នុងភិកចរើនជាមិត្តភ័ក្តិសិល្បៈរួមអាជីពទាំងនៅក្នុងដំបូលផលិតកម្មរបស់សហមាសនិងក្រៅសិល្បៈផងដែរពួកគេរំពឹងថា វិធីជប់លៀងមង្គលការរបស់ខ្លួនពេលល្ងាចថ្ងៃដដែលនេះនឹងមានភ្ញៀវចរូមច្រើនតាមការកំណត់ជាមួយគ្នានៃថ្ងៃអភិបិវីរបស់អ្នកនាងសុវិសានិងលោកថូម៉ីនីដាក៏មានទស្សនកិច្ចជននិងអ្នកគាំទ្រច្រើនបានជូនពរចំណងស្នេហាប டை ប្រពួនរបស់អ្នកទាំងពីរឲ្យឆ្លងគ្នារហូតចាស់រៀងខ្លួនគណៈមានអ្នកខ្លះទៀតបានលើកជាសំណួរថាតើមង្គលការនេះថូមីប្រកាស ជួលបណ្ដាការដល់ស្រីស្អាតវិសាលប្រមាណមួយដុល្លារគូរំលឹកផងដែរថាចំឡ ாய் នេះក៏លងមកត្រូវបានសម័យខ្លួនលោកថូមីធ្លាប់បង្ហើបឲ្យដឹងម្ដងរួចទៅហើយពីបញ្ហានេះលោកថូមីបានបញ្ជាក់ថាសម្រាប់ថ្លៃបណ្ដាការដែលលោកបានជួលទៅដល់ខាងស្រីគឺអ្នកនាងសុវិសានឹងបើកទឹកជាសាច់ប្រាក់មានប្រមាណ44444ដុល្លារដែលចំនួននេះជាទួលេខមួយបង្ហាងពីហុងស៊ុយរបស់ពួកគេទាំងពីរអ្នក សូមបញ្ជាក់ដែរថាមង្គលការរបស់សុវិសានឹងថុំមីបានធ្វើឡើងក្រោយគ្នមួយថ្ងៃនៃមង្គលការរបស់ពិធីកោប្រុសគឺលោកបានចំរងដែលទើបតែបានបញ្ចប់ការបេក្ខថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2019កន្លងទៅនេះបាទព្រិមត្តជាទីគោរពនិងជាទីរាប់អាននេះគឺជាអត្ថបទព័ត៌មានដែលកត់តែងទៅនឹងពិធីមង្គលការរបស់អ្នកនាងសុវិសានឹងគឺហៅភញួររហូតទៅដល់120តុកផងដែរបាទ ហើយនឹងសូមជូនពរឲ្យអ្នកទាំងពីរសម្បកបតតែសេចក្តីសុខសេចក្តីចម្រើនស្រឡាញ់គ្នាជារៀងរហូតដាច់ចាស់រៀងខ្លួនបាទហើយចំពោះអត្តបត្រព័រមីននេះខ្ញុំបាទសូមបញ្ចប់តែប៉ុនេះហើយនឹងសូមបន្តជូននៅអត្តបត្រព័រមីនថ្មីជាបន្តទៀតតាមនីយម២មើល mode ពេញនិយមរដូវកាលតារាល្បីៗស្លាកចោររួមមកគលការប៉ានចំរងយមាញ់ព្រមត្តប្រកាសជួយបានជ្រាបរួចហើយមកគលការរបស់លោកប៉ានចំរងមានតារាល្បីៗទាំង ប្រោកទាំងស្រីចូលរូមច្រះណាស់និយုတ်មញជាពិសេសគឺតារាស្រីរបៃៗដែលពួកគេបានបង្ហាញខ្លួនជាមួយនឹងការតុបតែងខ្លួនយ៉ាងស្អាតស្បាតមើលទៅពិតជាទាក់ភ្នែកខ្លាំងណាស់ឈុតពេញនិយមបំផុតសម្រាប់រដូវកាលគឺម៉ូតរ៉ូបដែលមានក្របមូតក្របពណ៌ចម្រុះគ្នាផ្សំជាមួយនឹងការតុបតែងដ៏ស្អាតស្បាតទាក់ភ្នែកតាមទៀតម៉ូតទាំងអស់នោះខ្លះជាការឆ្នៃម៉ូតរបស់ហាង Cut Day ល្បីៗមួយចំនួន និងខ្លះទៀតគឺតារាល្បីៗរបស់យើងឆ្នៃម៉ូតដោយខ្លួនឯងតាមដងមិនថាម៉ូតរបស់តារាណាពណ៌អ្វីប៉ុន្តែជឿថានោះសុទ្ធតែជាម៉ូតពេញនិយមបំផុតសម្រាប់សុភមនារីនីរដូវកាលដែលเติบនឹងឈានជើងចូលដើមរដូវកាលនេះតាមដងបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ដល់នេះខ្ញុំបាទសូមអរគុណសូមជម្រាបលា